ខ្ញុំឲ្យមានឋានៈដឹកនាំតំណាងរាស្ត្រគណៈបកនយោបាយដែលមានអាសនៈនៅក្នុងរដ្ឋសភានិងរៀបចំឲ្យមានប្រធានក្រុមភាកតិចនៅក្នុងរដ្ឋសភាឋានៈស្មើនាយករដ្ឋមន្ត្រីដើម្បីជាគូសន្តិនិកជាមួយនឹងប្រមុខរាជរដ្ឋាភិបាលតាក់ទងនឹងបញ្ហារបស់ប្រទេសជាតិទាំងមូលបាទអីដល់ហ្នឹងគឺថារៀបចំឲ្យមានប្រធានក្រុមភាកតិច នៅក្នុងរដ្ឋសភាឋានៈស្មើនាយករដ្ឋមន្ត្រីអូពេលដែលនាយករដ្ឋមន្ត្រីមិនមានវត្តមាននៅក្នុងប្រទេសអញ្ចឹងត្រូវការដោះស្រាយឋានៈស្មើដើម្បីជាគូសន្តានាបាទឋានៈស្មើក្នុងការសន្តានាជាមួយនឹងប្រមុខរដ្ឋាភិបាលតាក់ទងនឹងបញ្ហារបស់ប្រទេសជាតិបាទនេះដែល ការសម្ដែងនៅក្នុងការជួបចរចាការពិធីថ្ងៃ20ថ្ងៃមុនហើយមេដឹកនាំគណៈបកនយោបាយដែលមានអាសនៈនៅក្នុងរដ្ឋសភាក៏បានឯកភាពគ្នាដោះស្រាយបញ្ចប់ចំពោះបញ្ហានៅសេសសល់មិនទាន់ចុះសម្រុងគ្នានៅក្នុងសេចក្តីស្នើសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃកោចបច្បាប់ទាំងនោះ ថ្នាក់ដឹកនាំគណៈបកទាំងពីរក៏បានឯកភាពគ្នាជំរុញការបញ្ចប់ច្បាប់វិសោធនកម្មច្បាប់បោះឆ្នោតឲ្យរួចរាល់ចប់សពគ្រប់ជាមួយគ្នាយ៉ាងយូរនៅដំណាច់ខែកុម្ភៈឆ្នាំ2015ខាងមុខក្រៅពីនេះមានដឹកនាំគណៈបកទាំងពីរក៏បានឯកភាពក៏ដាក់លក្ខខណ្ឌចំពោះសមាជិកសមាជិកានៃការរៀបចំការបោះឆ្នោតគឺតម្រូវឲ្យមានសេចក្តីខ្មែរតែមួយ បាទបាននេថាសមាជិកជាន់ខ្ពស់នៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបគឺដាក់បែកភាពនឹងគឺអ្នកដែលមានសមាជិកផ្សេងជាតិខ្មែរតែមួយបាទអត់ឲ្យមានសមាជិកផ្សេងទៀតមិនឲ្យមានជាប់ជាតិពន្ធជាមួយនឹងគណៈបកនយោបាយជាប់បានថាជាប់ពាក់ព័ន្ធជាមួយនឹងគណៈបកនយោបាយ ដើម្បីធានាដល់ឯករាជ្យភាពរបស់កោជបហើយបើករណីកោជបអាចជាប់គាំងត្រូវឲ្យរដ្ឋសភាមានសិទ្ធិអាចបោះឆ្នោតទម្លាក់បានបាទតកតងអំពីរឿងការចាប់ខ្លួនលោកមេជសវណ្ណរាដែលជាសកម្មជនគណៈបកសង្គ្រោះជាតិដែលលោកមេជសវណ្ណរាជាអ្នកទទួលបន្ទុកផ្នែកព័ត៌មាននៅក្នុងគណៈបកសង្គ្រោះជាតិ ភិក្ខុទាំងពីរក៏បានជជែកគ្នាផងដែរជុំវិញអំពីការងារចាប់ខ្លួនសកម្មជនទាំងនេះក្នុងនោះរួមមានសកម្មជនគណៈបកសង្គ្រោះជាតិដែលមានលោកមេជបានរាសកម្មជនខាងបឹងកក់ហើយនឹងប្រសង់ពីរអង្គផងដែរដែលសរុបទាំងអស់ចំនួន11នាក់ប៉ុន្តែបើតាមលោកគួយបុនរឿនត្រូវបានអ្នកសារព័ត៌មានសួរលំអិតជុំវិញថាតើការចាប់ខ្លួននោះភិក្ខុទាំងពីរឯកភាពគ្នាយ៉ាងម៉េច លោកគួយបុនរឿនមិនបានបញ្ជាក់ឲ្យច្បាស់និងលំអិតថាតើភិក្ខុទាំងពីរត្រូវដោះស្រាយដោយរបៀបណាណឡើយទេគ្រាន់តែបង្ហាប់ថារឿងចាប់ខ្លួនទាំងនេះទុកឲ្យតុលាការជាអ្នកធ្វើការវិនិច្ឆ័យតាមផ្លូវច្បាប់ជាវិញកុំឲ្យមានការរិះគន់ថាខាងនីតិបញ្ញត្តិនីតិប្រណិប័តលូកដៃចូលក្នុងប្រព័ន្ធតុលាការ បាទនេះគ្រាន់តែភិក្ខុខាងគណៈបកសង្គ្រោះជាតិលោកគួយបុរឿនបានលើកឡើងអញ្ចឹងបានជជែកគ្នាប៉ុន្តែមិនបានប្រាប់ថាតើត្រូវដោះលែងសូមឲ្យមានការលើកលែងទោសឬក៏សម្រេចអ្វីជាលក្ខខណ្ឌច្បាស់លាស់នៅឡើយទេជំវិញអំពីការចាប់ខ្លួនទាំងអស់នេះដោយភិក្ខុទាំងពីរបានទម្លាក់រឿងនឹងទាំងមូលទៅឲ្យតុលាការជាអ្នកសម្រេចវិញ បាទនេះទូតានិជនជុំវិញអំពីរឿងជំរាបចរចារវាងថ្នាក់ដឹកនាំកម្ពុជាគណៈបកនយោបាយទាំងពីរដែលមានអាសនៈនៅក្នុងរដ្ឋសភាថាអត់អាចនិយាយអីឲ្យលើសពីសមត្ថភាពចូលកិច្ចការផ្ទៃក្នុងរបស់តុលាការទេបាទអញ្ចឹងក៏ឲ្យដំចេញតែម្ដងបាទចូលផ្លូវមុខចេញផ្លូវក្រោយពួកខ្លាចអ្នកកសែតសួរច្រើនពេក បាទតែយ៉ាងណាក៏ដោយក្នុងនាមយើងអ្នកសារព័ត៌មានគ្មានចង់បានអីក្រៅពីសុំឲ្យបាទចង់បានទទួលនៅព័ត៌មានពិតមួយដើម្បីផ្សព្វផ្សាយកុំឲ្យវាខុសនៅពេលដែលផ្សាយទៅហើយនិយាយទៅវាអត់ចំគោលដៅវាវល់គេថា
nẹp xài bò đam miên nâng này dây bằng plaka bật tiên và phần tay tam bất ọt miên chê tà nà nà mối trong bằng plaka bật tê đòi xa tay bê lưu sạch đầy đi ca nâng ca phía dìm xong chụp thật nặng nông của bú trâu bán chừng yết bị bà mình men vừa chê riết chừng yết châu lọt cho thì bà này ta thật bất thật biết mình bao chùm hò bà tay cây ca tây khá nông rồi viên thật nặng nông của bú để cho cha dương con mình tư toal chấm bút cam mình phải đo phần miền ở đây phù mình nên chỉ kịch cam tây khánh đông được bao kê và dương từ tour ban và man dương sai phần năng và tại bờ sân từ tour ban và man sai phần năng sai khó tiết khi sông bầm plư tiết là sông oai bầm plư tiết và từ mấy giờ khánh đông niêm khang khi nhôm nhẹ xa phần miền về trâu mục ra hình tây chứ và mục mình ra thế anh đang về mình ban phần miền và chân ban thân nặng đằng nom chọn tiệp khá là đại quạt ở tay nhập ra bị xâm này phụ nẹ cả xe nữa ảnh như nhai đó lâu ấy đó là mong ấy mà tam bất tâu bà chìa bộ đoạn này cũng bung để tu sân à tiền khá nông nâng cao bởi tên nếu ở chôn ở bọn nó cứ ban nẹ ảnh như nhai nâng ai ban tự tu bỏ miền luôn bà ọt nẹ ảnh như nhai nâng cứ ọt miền bỏ miền ấy để quạt thấu đăng tì rồi bây giờ chụp cho cha nâng có bà nẹ bỏ miền ọt giấy có ọt bàn đằng này bà tam bất tâu nè bê lên nè thân nặng một tay cho anh tiếp lúc còn miên phanh há rốt rồi nè bò miên bình về trắng à về miên mà đong mà nè anh trắng à phụ phụ nè nhai nhai đi về miên sầm lên sọc dài trờn và anh trắng xong mà chia sai tới thành đôi thân nè cho lòng cài nâng thành là về khá về thử ở đồng khan men vận tải đồng khan đấy cứ miên ấy tê bàn là camera hay là bích hay là cọt ra tập năng tê bạn hay bờ dây bị chi bị phèp nó bị lầm lắng và bò so ta mà chán nó rui ta hơi và rồi co tiền ca nó bị chọc mà chán mà pon pram nó chọc sọc cướp ta hơi nè nè chlo hồng cái tư ta phải năng và ta trâu mót có khăng này và trâu mót có khăng tôi chưa ngờ trâu cá chia diêm dọc pon miền này bạn phật đó nè bạn hơi bận toa bị chấm nuốt cho